ស់យើងយើងក៏ជាផ្នែកមួយក្នុងការជួយការទំនាក់ទំនងរវាងប្រជាជនក្នុងប្រទេសយើងដើម្បីឲ្យគាត់មានលក្ខណៈសាមគ្គីមានហើយម្យ៉ាងមួយទៀតគឺយើងដើម្បីឲ្យខាងប្រជាជនទាំងអស់មានការសហការគ្នាទៅវិញទៅមកទៅកាន់តែបាទជាទូទៅរជាសហការកម្ពុជាយើងមានកម្មវិធីសហគមន៍ដែលជួយសហគមន៍យើងមានកម្មវិធីជាច្រើននៅក្នុងឆ្នាំគឺដូចជាយើងធ្វើអន្តរងទឹកជំនួយជនយើងធ្វើបង្គន់យើងធ្វើកម្មវិធីចែកសិភៅហៅថា Back to School ជារៀងរាល់ឆ្នាំហើយនឹងសេនរបស់ស្មាតតែសិតតែជាកម្មវិធីសហគមន៍ដែលយើងបានជួយហើយក្នុងថ្ងៃនេះក៏ជាគំនិតមួយដែរដែលយើងមានការតែងថ្លៃនៅទាំងមួយដើម្បីប្រមូលថវិកាមកជួយទ្រទ្រង់ក្នុងសកម្មភាពការងារសង្គមរបស់យើងនៅឆ្នាំក្រោយយើងសង្ឃឹមជឿជាក់ថាដល់ពេលដែលចប់កម្មវិធីនេះទៅគឺពួកគាត់បានស្គាល់គ្នាបានមានដំណាក់ដំណងគ្នាហើយបន្តមកគឺគាត់នឹងមានការចែករំលែកនៅពាណិជ្ជកម្មគ្នាទៅវិញទៅមកដោយសារនៅក្នុងនេះយើងឃើញថាមានពាណិជ្ជករជាច្រើនគ្រប់វិស័យដែលបានចូលរួមហើយយើងសង្ឃឹមថានៅឆ្នាំក្រោយទៀតយើងនឹងអាចមានលទ្ធភាពរៀបចំកម្មវិធីនេះបន្តទៀតនៅក្នុងថ្ងៃនេះយើងមានភ្ញៀវចូលរួមប្រហែលជា130នាក់មកពីក្រុមហ៊ុនហើយចំនួន16នាក់យើងមានសមាជិកខាង JCI យើងមានសមាជិកខាងសហយ៉ាងឯកតំណាង Association យើងមានខាងសហក្រិនស្ត្រីយើងមានខាង BNI យើងមានខាងសភាពាណិជ្ជកម្មអង្គរចាំនៅប្រទេសកម្ពុជាហើយនឹងអង្គការផ្សេងៗដូចជា CIC កម្ពុជាជាដើមការចូលរួមឆ្លងខាងសមាគមជាដៃគូជាទូទៅគឺអ្វីដែលយើងបានជំរុញកន្លងមកគឺនៅការដែលយើងធ្វើ business never quit មាន business match តែវាជាផ្នែកមួយនៅក្នុងការជួយSME នៅក្នុងសង្គមខ្មែរយើងឲ្យគាត់មានទំនាក់ទំនងហើយនឹងជួយផ្សព្វផ្សាយពីផលិតផលឬក៏សេវាកម្មហើយនឹងការបដិវត្តន៍ជាការសកម្មដល់អស់សម្រាប់សមាគមដូចជា Young Entrepreneur Association សមាគមសហគមន៍ប្រជាកម្ពុជាគឺពួកគាត់ focus ច្រើនទៅលើការងារ business ច្រើនជា community តែការងារទាំងអស់នោះគាត់មានធ្វើ business networking ទាំងក្នុងហើយនិងក្រៅប្រទេសហើយគាត់ក៏មានចូលរួមជាផ្នែកមួយនៅក្នុងការពិភាក្សាគ្នាជាមួយនឹងខាងដៃគូរវាងផ្នែកឯកជនហើយនិងផ្នែករកផងដែរដើម្បីក្នុងការរៀបចំធ្វើយ៉ាងណាឲ្យមានការសម្ពោធបែបប៉ុនពាណិជ្ជកម្មឬក៏ SME ក្នុងសង្គមបាទជាទូទៅបើសិនជានៅក្នុង network ដូចគ្នាភាគច្រើនអ្នកដែលយើងស្គាល់កន្លងមកគឺគាត់បានចូលជាសមាជិកជាមួយគ្នាគាត់មាន discount ឲ្យគ្នាទៅវិញទៅមកដែរបាទហើយអ្វីដែលល្អជាងនេះគឺគាត់បានណែនាំគ្នាទៅសេវាកម្មឧទាហរណ៍ថាខ្ញុំទៅខាងក្រុមហ៊ុនដឹកជញ្ជូនហើយគាត់អាចណែនាំសេវាកម្មរបស់យើងទៅមិត្តភក្តិរបស់គាត់ឬមួយក៏ជាយើងមាន member គ្រប់ sector របស់ថ
ាំងខាង furniture តាមខាងផ្នែក production ខាងសេវាកម្មតោះអញ្ចឹងគាត់អាចជួយសិស្សគ្នាទៅវិញទៅមកនៅក្នុងការជួយណែនាំគ្នាទៅទូទៅនៅក្នុងរៀងរាល់ឆ្នាំគឺយើងតែងតែមានកម្មវិធី business matching ប៉ុន្តែលើកនេះគឺយើងធ្វើ CEO online នេះជាកម្មវិធីដំបូងដែលយើងធ្វើហើយយើងធ្វើជាលក្ខណៈធម្មតាធំហើយយើងមានបានជួយនៅក្រុមហ៊ុនជាច្រើនចូលរួមហើយយើងនឹងសង្ឃឹមថាទៅឆ្នាំក្រោយទៀតយើងអាចមានលទ្ធភាពនឹងធ្វើកម្មវិធីនេះម្ដងទៀតធំជាងនេះហើយយើងនឹងមានក្រុមការងាររបស់យើងនឹងព្យាយាមធ្វើយ៉ាងណាដើម្បីជំរុញពីកម្មការផ្លាស់ប្ដូរនៃកម្មក្នុងការប្រតិបត្តិដូចជាកម្មវិធីលើកនេះគឺយើងមានការចូលរួមពីខាងសមាជិកដែលមកពីប្រទេសតៃវ៉ាន់មានសមាជិកមកពីខាងសហគមន៍